ជាមួយសួរនៅអូស្ត្រីនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI នៅពេលនេះម៉ោង 7យប់កម្មវិធីព័ត៌មានដែលរឹកមូនីកានៅកម្ពុជាក៏រងងារអុកញ៉ាឡើងថ្លៃលោកយ៉ុនសវណ្ណអះអាងថាក្រសួងមហាផ្ទៃបានទទួលស្គាល់លក្ខន្តិកៈរបស់គណៈបកប្រឆាំងអ្នកនាំពាក្យក្រសួងធានចាត់ថាបុណ្យចូលឆ្នាំថ្មីខាងមុខនេះអាចនឹងមានអាកាសធាតុត្រជាក់ជាងឆ្នាំមុនៗអាមេរិក
ដែលបានបញ្ជាក់ថាលោកហ៊ុនសែនបានសម្រេចលទ្ធផលដឹកនាំប្រទេសយ៉ាងណាខ្លះការបោះឆ្នោតសភាមួយភាគនៅថ្ងៃនេះគឺអាចផ្ដល់ចម្លើយបាន កាលពីមុនគេត្រូវបរិច្ចាគធនធានជូនរដ្ឋលើសពី10ម៉ឺនដុល្លារឡើងទៅទើបត្រូវបានប្រគល់គោរងងារជាអុកញ៉ាក៏ប៉ុន្តែចាប់ពីពេលនេះតទៅដើម្បីទទួលបានគោរងងារជាអុកញ៉ាសប្បុរសជនត្រូវធ្វើអំណោយជូនរដ្ឋដែលមានតម្លៃលើសពី50ម៉ឺនដុល្លារអាមេរិកឡើងទៅការសម្រេចនេះធ្វើឡើងតាមរយៈអនុក្រឹត្យមួយចុះថ្ងៃទី20មីនាដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅថ្ងៃសៅរ៍នេះអមរជនារីកា ចាប់ពីពេលនេះតទៅសប្បុរសជនដែលបានធ្វើអំណោយជូនរដ្ឋជាថវិកាក្តីជាសម្ភារៈក្តីប្រសិនបើមានតម្លៃលើសពី10ម៉ឺនដុល្លាររដ្ឋនឹងជូនមេដាយស្ថាបនាជាតិថ្នាក់លេខ1ចំណែកសប្បុរសជនដែលធ្វើអំណោយជូនរដ្ឋក្នុងតម្លៃលើសពី50ម៉ឺនដុល្លារឡើងទៅនឹងត្រូវរដ្ឋាភិបាលស្នើសុំទៅប្រាំហក្សត្រព្រះរាជទានគោរមងារជាអុកញ៉ា គូកត់សម្គាល់ថាតាំងពីជាង20ឆ្នាំមុនពលគឺចាប់តាំងពីឆ្នាំ1994ដើម្បីបានទទួលគោរមងារជាអុកញ៉ាសប្រុសជនតម្រូវឲ្យធ្វើអំណោយជូនរដ្ឋត្រឹមតែ10ម៉ឺនដុល្លារឡើងទៅតែប៉ុណ្ណោះការដំឡើងថ្លៃនៃគោរមងារជាអុកញ៉ានេះពេលនេះត្រូវបានអ្នកតាមដានស្ថានភាពសង្គមនិងនយោបាយមើលឃើញថាមិនបានបង្កជាផលរមាស់អ្វីដល់សង្គមជាទេលោកមាសនេះអ្នកស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមចាត់ទុកការផ្ដល់ គោរមងារជាអុកញ៉ាថាជាការតបស្នងដល់ជនដែលបរិច្ចាគធនធានផ្ទាល់ខ្លួនជូនរដ្ឋប៉ុន្តែទន្ទឹមគ្នានេះលោកមាសនេះថារដ្ឋគួរតែមានលក្ខន្តិកៈច្បាស់លាស់ក្នុងការផ្ដល់គោរមងារមិនមែនកំណត់តែទៅលើទឹកប្រាក់បរិច្ចាគជូនរដ្ឋមួយមុខដោយសតហេតុនេះទេសម្រាប់អ្នកស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមរូបនេះអុកញ៉ាគួរតែជាបុគ្គលដ៏គួរឲ្យគោរពមានគុណធម៌រកស៊ីសុចរិតនិងជួយកសាងជាតិចំណែកបុគ្គលដែលមានបានដោយរបររ
ជាជូនឡើយនេះបើតាមលោកមាសនេះដដែលសូមជម្រាបជូនថាបើតាមការស្រាវជ្រាវចាប់តាំងពីឆ្នាំ1994ដល់ឆ្នាំ2004កម្ពុជាមានអុកញ៉ាយ៉ាងហោចណាស់ 200នាក់រហូតដល់ឆ្នាំ2009ចំនួនអុកញ៉ាបានកើនឡើងដល់ 400នាក់និងបន្តកើនឡើងដល់ប្រមាណ 700នាក់គិតត្រឹមដើមឆ្នាំ 2014កន្លងទៅ នៅថ្ងៃទី1ខែមេសានេះគណៈបកប្រឆាំងបានដឹងថាក្រសួងមហាផ្ទៃបានប្រថាប់ត្រាទទួលស្គាល់លើលក្ខន្តិកៈរបស់គណៈបកប្រឆាំងដែលបានធ្វើវិសោធនកម្មលើប្រកាស 45និងប្រកាស 47ហើយការប្រថាប់ត្រានេះធ្វើឡើងក្រោយពីមានភាពចម្រូងចម្រាសរវាងគណៈបកប្រឆាំងនិងក្រសួងមហាផ្ទៃជំវិញការជ្រើសរើសក្បាលម៉ាស៊ីនថ្មីផ្ទុយពីលក្ខន្តិកៈរបស់គណៈបកដែលដំកល់នៅក្រសួងមហាផ្ទៃសឿងភិរិយរីកា លោកយឹមសវណ្ណប្រធានគណៈកម្មាធិការប្រតិបត្តិនៃគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ប្រាប់បញ្ជាបរិញ្ញអន្តរជាតិនៅថ្ងៃទី1ខែមេសានេះថាលក្ខន្តិកៈរបស់គណៈបក្សសង្គ្រោះជាតិដែលបានធ្វើវិសាស្ត្រកម្មដោយសមាជិកវិសាមញ្ញកាលពីថ្ងៃទី2ខែមីនាត្រូវបានលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រថាប់ត្រាទទួលស្គាល់ហើយឆ្លើយនឹងសំណួរថាតើគណៈបក្សប្រឆាំងនឹងរៀបចំអ្វីបន្តទៀតក្រៅពីការប្រថាប់ត្រ
ដោយសារតែពេលនេះគណៈបកមិនទាន់បានកិត្តសម្រេចនៅឡើយទេនៅថ្ងៃទី1ខែមេសានេះវិទ្យុបារាំងមិនអាចសុំការបញ្ជាក់បន្ថែមណាមួយពីក្រសួងមហាផ្ទៃបានទេជុំវិញការប្រថាប់ត្រាលើលក្ខន្តិកៈរបស់គណៈបកប្រឆាំងដ៏ជំរងចម្រាស់នេះការប្រថាប់ត្រានេះធ្វើឡើងបន្ទាប់ពីលោកយឹមសវណ្ណការពីថ្ងៃទី30ខែមីនាបានផ្ញើជូនលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅលក្ខន្តិកៈរបស់គណៈបកភ្លាមៗក្រោយពីការទទួលបានលិខិត
ដែលមានចាយនៅក្នុងគោលនយោបាយអតិភិប្រាំចំណុចរបស់គណៈបកសង្គ្រោះជាតិអនុវត្តឲ្យបានត្រឹមត្រូវនៅស្មារតីនៃលិខិតលេខ403សចំណុចចុះថ្ងៃទី21ពីខែមីនាផងដែរលិខិតដែលចុះថ្ងៃទី22ខែមីនានោះបានឲ្យដឹងថាក្រសួងមកផ្ទៃស្នើឲ្យគណៈបកប្រឆាំងដកចេញនៅចំណងជើងដូមេឃុំបំរើបដមេឃុំបំរើរាជដែលមានចាយនៅក្នុងគោលនយោបាយអតិភិប្រាំចំណុចរបស់គណៈបកសម្រាប់យុទ្ធនាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4
ក៏ជបនឹងចាត់វិធានការចំពោះស្ថាប័នណាមួយដែលមិនគោរពតាមការប្រកាសរបស់កជបកជបបានប្រកាសមិនអោយគណៈបរិយោបាយឬក៏អង្គការសង្គមស៊ីវិលណាមួយធ្វើការស្ទាបស្ទង់មតិមួយសប្តាហ៍មុនដំណើរការនៃការបោះឆ្នោតលោកអ្នកនាំពាក្យថាការស្ទាបស្ទង់មតិមុនការបោះឆ្នោតនឹងបង្កការភាន់ច្រឡំចំពោះសាធារណជននិងប៉ះពាល់ដល់ការងាររបស់កជបតើតានេះសូមជម្រាបសារបស់លោកហងពុធាដែលជាការរៀបចំជូនឡើងដោយសពិសី មួយសប្តាហ៍មុនថ្ងៃបោះឆ្នោតគឺมันអនុញ្ញាតឲ្យមានការស្ទង់មតិទេហើយអ្វីដែលជាការជូនដំណឹងរបស់កជបគឺជាទីទីមួយដែលអ្នកត្រូវតែអនុវត្តហើយបើមិនអនុវត្តទេកជបនឹងផលិតលើទឹកទីច្បាប់ដើម្បីបំផ្លាយជាមួយនឹងស្ថាប័នណាដែលអនុវត្តជំទាស់ទៅនឹងអ្វីដែលជាគោលការណ៍ត្រឹមត្រូវដែលចង់ឲ្យ การประชานมวยมีคือออกมาแต่มันเตรียมทำลายสายการต่อยมัดเตะได้เป็นที่ประกอบนิยมเนาะกล่าวมาเยื่อเมียนที่สาวเอาไว้ได้ที่การส่งมัดเตะนี้อาจจะเอาไว้ตัดสินนักชนลงในการความฉลองให้บาสันที่การตบสายระบายการบอกเนี่ยตัวการส่งมัดเตะนี้ประกอบเอาจากลาภที่อาจจะเมียนผู้ใบก็มันจิตปัญญาสบายอัตติวิบาสันที่เนี่ยส่งมัดเตะนั่นเอง មានឧបាយការឬក៏ប្រាសិទ្ធិនិងសំរុំឧទាហរណ៍ថាទុំមតិមិនប្រកបជាអំប្រែមរយជារយទេទៅទីហោលទ្ធផលនៃការបោះឆ្នោតហើយបើសិនជាលទ្ធផលដែលអ្នកទុំមតិផ្សាយចេញទៅខុសពីអ្វីដែលជាលទ្ធផលជាក់ស្តែងដែលកោះជាប់ធ្វើនោះគឺជាបញ្ហាសម្រាប់ប្រតិជាតិទាំងមូល នៅថ្ងៃនេះនៅកណ្ដាលក្រុងភ្នំពេញភ្លៀងខ្លាំងដូចគេហែកមេឃហើយនៅតាមខេត្តមួយចំនួនក៏ត្រូវលិចលង់ដែរលោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមបញ្ជាក់ថាភ្លៀងប៉ុន្មានថ្ងៃមកនេះគឺគ្មានគ្រោះថ្នាក់អ្វីគួរឲ្យព្រួយបារម្ភធ្ងន់ធ្ងរទេឆ្លើយតបនឹងសំណួររបស់វិស្វករលោកបានពន្យល់អំពីមូលហេតុនៃភ្លៀងដ៏ខ្លាំងនៅក្នុងរដូវប្រាំងនេះហើយទន្ទឹមនឹងនេះលោកក៏បានឲ្
bắn tới tiệt đi. Tức đây là ở có hồ chôn một propon stung ô nơi khát bài lớn, nâng miên sập hiệp là ô thò mà đa với mà đo mần tích nơi tươi khẩu mục nì. Địch nè xôn bởi chi bố rạch của miên ca, dù trở lòng bì ca, bài bố tật địch nè. Ní bà dùng tàn sạc kinh chung đầm nâng rồi bò mần tì bài thang khát bài lớn, để bán lược lang thà. Khát bài lớn tàng muôn miên thuyền thật lẹ bây thay cho khuyên mọc hài. Hài nơi khổng nốt, nơi đầm bón xâm lốt phù mà xa bài lớn, miên thuyền thật lẹ khăn nơi khổng đầm bón xnua, đà នៅក្នុងតំបន់ស្នូលដែលជាមូលហេតុធ្វើឲ្យមានទឹកជំនន់តាមអូនឹងស្ទឹងហើយស្របពេលគ្នានេះដែរនៅតំបន់នោះមានកងកម្លាំងវិស្វកម្មបាននិងកំពុងតែសាងសង់ផ្លូវក្រវ៉ាត់ព្រំដែនចំនួន 3 សម្បត្តិសេដ្ឋកិច្ចដីសម្បត្តិសង្គមគិតយុធានឹងការកាប់រៀនទន្ទ្រានព្រៃនៅខេត្តព្រៃព្រះវិហារកំពុងតែគម្រាមកំហែងដល់ជីវិតសត្វស្លាប់កម្រកម្រជាច្រើនប្រភេទនេះបើតាមការគូបញ្ជាក់របស់មន្ត្រីស្រាវជ្រាវសត្វព្រៃនៅក្នុងទឹកដីខេត្តព្រះវិហារមន្ត្រីដដែលប្រួយបារម្ភថាប្រសិនបើការផ្ដោតដីសម្បត្តិនឹងការរៀនព្រៃរបស់ពលរដ្ឋមន្ត្រីបានគ្រប់គ្រងឲ្យបានល្អប្រសើរទេនោះសត្វស្លាប់ដល់កម្រនៅតំបន់នោះអាចន
Sopisayrika. ខេត្តព្រះវិហារដែលស្ថិតនៅតំបន់កំពង់រៀបភាគខាងជើងប្រទេសកម្ពុជាគឺជាទីជំរកដ៏សំខាន់សម្រាប់សត្វស្លាបកម្រជាច្រើនប្រភេទដូចជាសត្វត្រយ៉ងយក្សសត្វត្រយ៉ងចង្កំកសត្វខ្មៅសត្វក្រៀលទាប្រេះស្លាបសអង្កត់ខ្មៅសត្វត្រដក់ធំនិងត្រដក់តូចជាដើមសត្វស្លាបទាំងនេះសុទ្ធសឹងតែជាប្រភេទសត្វជិតដងការគំរាមកំហែងជាសកលនិងរងគ្រោះជិតផុតពូជបំផុតនៅលើសកលលោកប៉ុន្តែពីមួយឆ្នាំទៅមួយឆ្នាំ សំបុកសត្វក៏ដូចជាសត្វទាំងនោះកាន់តែខោចទៅខោចទៅដោយសារតែការបបាញ់ការប្រមូលយកសំបុកពងកូនការកាប់រៀនទន្ទ្រានព្រៃដែលជាទីជំរករបស់សត្វនិងការផ្ដោតដីសម្បត្តិនៅក្បែរជំរកសត្វជាដើមនេះបើតាមការអះអាងរបស់លោករស់វ៉ាន់ប្រធានក្រុមផ្នែកស្រាវជ្រាវសត្វព្រៃនៃដែនជំរកសត្វព្រៃគូលែនព្រំទឹកនៅខេត្តព្រះវិហារមន្ត្រីក្រសួងបរិស្ថានរូបនេះគូបញ្ជាក់ថាសកម្មភាពរបស់មនុស្សដោយដែលបានលើកឡើងខាងដើមគឺជាការគំរាមកំហែងដល់ សម្រាប់ប្រភេទសត្វព្រៃដ៏កម្រនៅលើសកលលោកដែលកំពុងរស់នៅក្នុងទឹកដីខេត្តព្រះវិហារជាការកសម្គាល់ដើម្បីឆ្លើយតបនឹងការគំរាមកំហែងនេះក្រសួងបរិស្ថានសហការជាមួយអង្គការសមាគមអភិរក្សសត្វព្រៃWCA បានប្រឹកប្រែងឲ្យមានកម្មវិធីការពារសម្បុកសត្វស្លាបនៅឆ្នាំ2002ជាកម្មវិធីដែលអប់រំលើកទឹកចិត្តឲ្យប្រជាសហគមន៍ចូលរួមការពារនិងយាមសម្បុកពងកូនរបស់សត្វស្លាប់សំខាន់ៗជាថ្នូរនឹងប្រាក់លើកទឹកចិត្តម្នាក់10,000បុណ្យពាន់រ
ក្នុងការជួយឲ្យពងសត្វស្លាប់កម្រញាស់ដែលជោគជ័យជាផុតពីការរំខានផ្សេងៗ ប៉ុន្តែបើទោះបីជាមានកម្មវិធីការពារសម្បុកសត្វស្លាប់ដូច្នេះក៏ដោយមន្ត្រីក្រសួងបរិស្ថានលោករស់វ៉ាន់បានរំលឹកថាការផ្ដល់ដីសម្បត្តិនិងការរៀនប្រៃរបស់ពលរដ្ឋគួរតែត្រូវបានគ្រប់គ្រងឲ្យបានល្អប្រសើរបើពុំដូច្នោះទេសត្វស្លាប់ដល់កម្រនៅតំបន់ខ្ពង់រាបភាគខាងជើងនេះអាចនឹងឈានទៅដល់ការផុតពូជជាជាពុំខាន ជាថ្មីម្ដងទៀតចិននិងកម្ពុជាបានបញ្ជាក់អំពីភាពជាដៃគូជិតស្និទ្ធរវាងគ្នានិងគ្នានៅក្នុងជំនួបជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននារសៀលថ្ងៃទី31ខែមិនិនៅឯវិមានសន្តិភាពលោកឈិនឆាងស៊ីអនុប្រធានសភាតំបន់ប្រជាជនចិនបានចាត់ទុកកម្ពុជាថាជាមិត្តដ៏ល្អរបស់ចិនចំណែកឯភាគីកម្ពុជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាក់សារជាថ្មីអំពីការគាំទ្រឥតងាករេចំពោះនយោបាយចិនតែមួយនិងជំរុញ
ពីនេះនៅក្នុងចំនួននោះប្រមុខដឹកនាំកម្ពុជាក៏បានស្នើឲ្យចិនជួយជំរុញបង្កើនចំនួនទេសចរចិនមកកាន់ទេសនានៅកម្ពុជានិងស្នើចិនជួយជំរុញបង្កើនថែមទៀតនៅទំហំពាណិជ្ជកម្មនិងការពង្រីកការនាំចេញកសិផលនិងផលិតផលខ្មែរទៅកាន់ប្រទេសចិន ដែលអាកអរតទូតអាមេរិកពីម្សិលមិញបានឲ្យដឹងថាអាមេរិកនឹងបន្តជួយសហការបោះសម្អាតមីននៅកម្ពុជាតទៅទៀតក៏ប៉ុន្តែលោកវីលៀមអេហេតមិនបានបញ្ជាក់ច្បាស់ថាត្រូវលុបបំណុលចោលឬក៏យ៉ាងណានោះទេទោះបីជាយ៉ាងនេះក្តីលោកអាកអរតទូតអាមេរិកលើកឡើងថាលោកបានជួយជួយគ្នាទល់មុខជាមួយនឹងក្រសួងសេដ្ឋកិច្ចរបស់ខ្មែររួចហើយហេតុដំរីកា ក្នុងឱកាសបន្ទាប់មកដល់គ្រូបង្គោលជំនាញគំទេចយុទ្ធភ័ណ្ឌបន្ទាន់ផ្ទុះនៅក្នុងខេត្តកំពង់ឆ្នាំងអាយកៈរដ្ឋទូតអាមេរិកប្រចាំកម្ពុជាបាននិយាយចំពោះមកអ្នកកាសែតជាច្រើនអ្នកនិងអគ្គនាយកអាជ្ញាធរស៊ីម៉ាក់ផងថាអាមេរិកនឹងបន្តជួយកិច្ចសហការគម្រោងរបស់សម្អាតមីនបន្តទៅទៀតក្នុងការជួយគាំពារនេះគឺដោយសារតែមើលឃើញមូលហេតុ៣ជាចម្បង ទី១គឺដើម្បីសកម្មភាពមនុស្សធម៌ទី២ការបោះសម្អាតមីនគឺជួយឲ្យរីកចម្រើនផ្នែកសេដ្ឋកិច្ចដល់កម្ពុជាហើយទី៣កម្ពុជាមានកំណត់ត្រាល្អខាងបោះសម្អាតមីនពលគឺមានភាពជាអ្នកដឹកនាំល្អខាងកម្ចាត់មីនហើយសំខាន់ជាងនេះទៅទៀតលោកវីលៀមហេតបានគូបញ្ជាក់ថាអាមេរិកនៅតែចងចាំនិងមានទំនួលខុសត្រូវចំពោះតួនាទីជាប្រវត្តិសាស្ត្ររបស់ខ្លួននៅក្នុងសង្គ្រាមវៀតណាមនិងដែលបានកើតឡើងរាលដាលផ្ដល់ផលប៉ះពាល់នៅកម្ពុ
ដែលបានធ្វើឲ្យមានការបាត់បង់ជីវិតរាប់រយនាក់ក្នុងចំណោមប្រជាជនខ្មែរ
ហើយដូច្នេះហើយទើបលោកវីលៀនថេតបានរំលឹកជាថ្មីថាគម្រោងជំនួយរបស់អាមេរិកសម្រាប់ការកម្ចាត់និងបោះសម្អាតមីនៅកម្ពុជាគឺបានចាប់ផ្ដើមសហការគ្នាតាំងតែពីឆ្នាំ1960ឆ្លើយតបនឹងសំណួររបស់អ្នកកាសែតជុំវិញបំណុលដែលខ្មែរជំពាក់អាមេរិកដោយសារតែការទិញអាវុធក្នុងចំនួនលន់នល់វិញលោកអាយកៈរដ្ឋទូតហាក់បាននិយាយយ៉ាងប្រុងប្រយ័ត្នបំផុត ដោយបញ្ជាក់ថានៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅវិទ្យាស្ថានបច្ចេកទេសសកម្មភាពមីនរបស់ស៊ីម៉ាក់លើកនេះគឺដើម្បីនិយាយពីរឿងកិច្ចសហការគ្នាដោះនឹងកម្ចាត់មីនមិនមែនមកនិយាយពីរឿងបំណុលនោះឡើយតែទោះបីជាយ៉ាងនេះក្តីលោកអគ្គរដ្ឋទូតអាមេរិកបានឲ្យដឹងថាលោកបានឆ្លងកាត់ផ្លូវពីស្ថានទូតអាមេរិកទៅក្រសួងហិរញ្ញវត្ថុព្រោះទល់មុខគ្នាស្រាប់ដើម្បីជជែកពីរឿងបំណុលនេះរួចមកហើយ ក៏ប៉ុន្តែលោកពំបានបញ្ជាក់ឲ្យច្បាស់ដាច់ណាស់ថាអាមេរិកព្រមលុបឬយ៉ាងណានោះទេគួរជម្រាបជូនដែរថាតាមផ្លូវការបំណុលដែលខ្មែរជំពាក់អាមេរិកមានចំនួនប្រហែលជា5000លានដុល្លារអាមេរិកនិងដែលប្រមុខរដ្ឋាភិបាលខ្មែរធ្លាប់បានចាត់ទុកថាជាបំណុលកខ្វក់ព្រោះដោយសារតែក្របបាយក្របមីននោះបានសម្លាប់ខ្មែរហើយនៅមកទៀតលុយខ្មែរថែមទៀត ជាបណ្ដាប្រធានអន្តរជាតិនីអឹមពីវេនេស៊ុអេឡានៅថ្ងៃសៅរ៍ទី1មេសានេះបកប្រឆាំងក្រុងធ្វើមហាបាតកម្មតវ៉ាទៅនឹងតុលាការកំពូលដែលកាលពីថ្ងៃប្រហ័សបានសម្រេចចិត្តរឹបអូសអំណាចនីតិបញ្ញត្តិពីរដ្ឋសភាមកគ្រប់គ្រងប៉ុន្មានម៉ោងមុនបាតកម្មប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូបានប្រកាសថាតុលាការកំពូលនឹងពិនិត្យមើលឡើងវិញលើការសម្រេចចិត្តនេះព្រមសិនសូលីណាជូនព័ត៌មានពិសា គូរំលឹកថាកាលពីថ្ងៃប្រហោះតុលាការកំពូលវេនេស៊ុអេឡាបានសម្រេចដកហូតអំណាចនីតិបញ្ញត្តិពីរដ្ឋសភាមកគ្រប់គ្រងហើយប្រមាណថ្ងៃមុនការសម្រេចនេះទៀតតុលាការកំពូលក៏ទើបនឹងសម្រេចដកអភ័យឯកសិទ្ធិពីសមាជិកសភាដែរការសម្រេចរឹបអូសអំណាចសភាមកគ្រប់គ្រងបានធ្វើឲ្យមានប្រតិកម្មថ្កោលទោសពីសំណាក់សហគមន៍អន្តរជាតិពីអាមេរិកសហភាពអឺរ៉ុបអង្គការសហប្រជាជាតិបូករួមប្រទេសចំនួន6នៅអាមេរិកខាងត្បូងបកប្រឆាំងដ
ថ្ងៃសុខម្សិលមិញសមាជិកសភាបាននាំគ្នាបើកអង្គប្រជុំនៅទីលានសាធារណៈក្នុងក្រុងការកាសដើម្បីគូបញ្ជាក់ថាសភាជាតិគឺជាដំណើររបស់ប្រជាជន ថ្ងៃសុខម្សិលមិញជាលើកដំបូងមន្ត្រីមួយចំនួនមកពីក្រមប្រធានាធិបតីម៉ាឌីរ៉ូក៏បានរិះគន់ការសម្រេចដកហូតអំណាចរដ្ឋសភារបស់តុលាការកំពូលនេះដែរប្រជុំនឹងការរិះគន់ពីសហគមន៍អន្តរជាតិពិសេសពីមនុស្សក្នុងក្រុមខ្លួនឯងដែរនោះប្រធានាធិបតីម៉ាឌីរ៉ូបានប្រកាសបញ្ច្រាសស្រកីទៅវិញថានៅវេណេស៊ុយអេឡារដ្ឋធម្មនុញ្ញសិទ្ធិមនុស្សនិងអំណាចប្រជាជនមានដំណើរការពេញលេញយុគមិញនេះលោកម៉ាឌីរ៉ូបានប្រជុំក្រុមប្
ប្រធានាធិបតីជាអ្នកកណ្ដាប់អំណាចពេញទីទោះបីជាបកប្រឆាំងបានឈ្នះឆ្នោតក្នុងឆ្នាំ2018កាលដែលតឡាការកំពូលបានសម្រេចដកហូតអភ័យឯកសិទ្ធិពីសមាជិកសភាអាចបើកផ្លូវឲ្យសមាជិកសភាបកប្រឆាំងប្រឈមការចោទប្រកាន់ពីបទក្បត់ជាតិនៅតឡាការយោធាបាន នៅថ្ងៃទី1ខែមេសាឆ្នាំ2017នេះមានការបោះឆ្នោតសភាមួយភាគនៅប្រទេសភូមាដើម្បីបំពេញអាសនៈដែលនៅទំនេរនេះគឺជាលើកទី1ហើយដែលបណ្ដាជនភូមាត្រូវបានអញ្ជើញឲ្យទៅបោះឆ្នោតជាថ្មីបន្ទាប់ពីការបោះឆ្នោតជាតិឆ្នាំ2015ដែលគណៈបក្សសម្ព័ន្ធប្រជាធិបតេយ្យរបស់លោកសឺអង់សានស៊ូជីបានទទួលជោគជ័យភ្លុកទឹកភ្លុកដីប៉ុន្តែមួយឆ្នាំក្រោយការចូលកាន់តំណែងដឹកនាំប្រទេសរដ្ឋាភិបាលស៊ីវិលភូមាដំបូងបង្អស់កើ
ហើយវិញមិនសប្បាយចិត្តតើលោកសេនអង្សាសុជីនៅតែជានិមិត្តរូបនៃលទ្ធិប្រជាធិបតេយ្យភូមិមៀតដដែលឬហើយថាតើស្ថានភាពភូមិមៀតក្រោមការដឹកនាំរបស់រដ្ឋាភិបាលស៊ីវិលប្រសូតចេញពីការបោះឆ្នោតនេះមានតុល្យការយ៉ាងណាយើងនឹងមើលមកស្ដាប់បទអន្តរកម្មរបស់អ៊ីនសុកមិញនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះ នៅថ្ងៃសុក្រមិញសមិញក្រសួងហិរញ្ញវត្ថុអាមេរិកបានដាក់ទណ្ឌកម្មប្រឆាំងទៅនឹងអ្នកទទួលខុសត្រូវ11រូបមកពីសហគ្រាសនិងក្រុមហ៊ុនកូរ៉េខាងជើងតាមរយៈទណ្ឌកម្មថ្មីនេះអាមេរិកមានទិសដៅឲ្យកូរ៉េខាងជើងដែលមានមជ្ឈដ្ឋាននៅក្នុងពិភពលោកយើងស្ដាប់ព្រមសិនស្រីណា
ទណ្ឌកម្មរបស់ក្រសួងហិរញ្ញវត្ថុអាមេរិកប្រឆាំងអ្នកទទួលខុសត្រូវ11រូបនៃបណ្ដាសហគ្រាសនិងក្រុមហ៊ុនកូរ៉េខាងជើងជាទណ្ឌកម្មហាមប្រាំការធ្វើពាណិជ្ជកម្មជាមួយបុគ្គលទាំង11រូបនេះហើយក៏ជាទណ្ឌកម្មហាមប្រាំការធ្វើពាណិជ្ជកម្មជាមួយក្រុមហ៊ុនរបស់ពួកគេទាំងនេះដែរបុគ្គលិកក្រុមហ៊ុននិងសហគ្រាសកូរ៉េខាងជើងដែលរងទណ្ឌកម្មអាមេរិកភាគច្រើនមានមូលដ្ឋាននៅចិននិងរុស្ស៊ី ពួកគេធ្វើការឲ្យបណ្ដាសហគ្រាសក្រុមហ៊ុនដែលទទួលជាវសម្ភារៈឬបច្ចេកវិទ្យាផ្សេងៗសម្រាប់ឧស្សាហកម្មការពិជិតកូរ៉េខាងជើងក្រុមហ៊ុនកូរ៉េខាងជើងដែលរងទណ្ឌកម្មមានឈ្មោះថា បន្តការនាំចេញជំទុំថ្មប្រជុំនឹងទណ្ឌកម្មអង្គការសហប្រជាជាតិប្រឆាំងមហិច្ឆតានុយក្លេអ៊ែរកូរ៉េខាងជើងកន្លងមកកូរ៉េខាងជើងបានបង្វាយវិធីរកចំនួនថាវិការជាតិក្នុងស្រុកដោយប្រើក្រុមហ៊ុនអន្តរការីទាំងនេះឲ្យធ្វើពាណិជ្ជកម្មជាមួយម៉ាឡេស៊ីនិងចិនទណ្ឌកម្មថ្មីៗរបស់អាមេរិកប្រឆាំងក្រុមព្យុងយ៉ាងពេលនេះមានទិសដៅបង្កភាពរាំងស្ទះមិនឲ្យកូរ៉េខាងជើងអាចប្រើក្រុមហ៊ុនអន្តរការីទាំងនេះបានទៀតព
សម្រាប់ក្រសួងហិរញ្ញវត្ថុអាមេរិកតនកម្មទាំងនេះដើរស្របតាមការសន្យារបស់អាមេរិកក្នុងការការពារសម្ព័ន្ធមិត្តនៅអាស៊ីអាមេរិកអំពាវនាវឲ្យបណ្ដាប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនចាត់វិធានការដូចគ្នានេះប្រឆាំងកូរ៉េខាងជើង ជាបន្តព័ត៌មានអន្តរជាតិនៅប្រទេសកូរ៉េខាងត្បូងក្រុមអ្នកគាំទ្រលោកស្រីអតីតប្រធានាធិបតីផាគិនហេរាប់ម៉ឺននាក់បាននាំគ្នាមកជួបប្រជុំគ្នានៅក្នុងរដ្ឋធានីប្រទេសកូរ៉េខាងត្បូងនៅថ្ងៃសៅរ៍នេះដែលបានទាមទារឲ្យមានការដោះលែងលោកស្រីចេញពីពន្ធនាគារប៉ូលីសក្រុងសេអ៊ូលបានដាក់ពង្រាយកម្លាំងប៉ូលីសប្រមាណ10,000នាក់ដើម្បីគ្រប់គ្រងការជួបប្រជុំគ្នារបស់ប្រជាពលរដ្ឋនៅក្បែរសាលាក្រុងលោកស្រីផា
ដើម្បីជំរិតប្រាក់ពីក្រុមអ្នកជំនួញនិងទទួលសំណូកព្រមទាំងអនុញ្ញាតឲ្យមិត្តរបស់លោកស្រីដែលគ្មានដំណើរអ្វីនៅក្នុងរដ្ឋាភិបាលលោកដៃចូលទៅក្នុងកិច្ចការរដ្ឋ Vichubarang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Pra Sihanouk nâng Kampong Cham 94.5 MHz. លោកស្រីនិងកញ្ញាជាទីគោរពលោកអ្នកកំពុងតែស្ដាប់កម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់វិទ្យុបារាំងត្រជាតិ RFI ហើយជាបន្តទៅទីនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានីតិភីប្រចាំថ្ងៃដែលរៀបចំឡើងដោយហេយដំនៅថ្ងៃនេះឧត្តមបានសម្ភាសន៍ជាមួយនឹងលោកច័ន្ទរដ្ឋាដែលជាអ្នកនាំពាក្យក្រសួងធនធានទឹកនិងឧតុនិយមក្រោយមកគឺជានីតិប្រកាសអន្តរជាតិប្រចាំថ្ងៃអៀងសុកមិញនិងលើកឡើងអំពីប្រទេសភូមាបោ
ពរដ្ឋខ្មែរបារម្ភពីសុខភាពកូនចៅបន្ទាប់ពីសັບនិកមន្ទីរពេទ្យគុណធៈបុផាលោកវិជ្ជបណ្ឌិតវ៉ាត់រីឆណឺធ្លាក់ខ្លួនឈឺហើយចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិរៀនភាសាបារាំងរៀបចំឡើងដោយម៉ុងពិសីភ្នៀវប្រចាំថ្ងៃ នៅថ្ងៃនេះនៅកណ្ដាលកងភ្នំពេញភ្លៀងធ្លាក់ខ្លាំងដូចគេហៅមេឃហើយនៅតាមខេត្តមួយចំនួនក៏ត្រូវលិចលង់លោកច័ន្ទយុធាអ្នកនាំពាក្យក្រសួងធនធានទឹកនៅអតនយមបញ្ជាក់ថាភ្លៀងប៉ុន្មានថ្ងៃមកនេះគឺគ្មានគ្រោះថ្នាក់អ្វីគួរឲ្យព្រួយបារម្ភធ្ងន់ធ្ងរនោះទេឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងលោកពន្យល់ពីមូលហេតុនៃភ្លៀងដ៏ខ្លាំងក្នុងរដូវប្រាំងនេះទន្ទឹមនឹងនេះលោកបានដឹងថារដូវបុណ្
ក្រសួងបានជួនដំណឹងរួចមកហើយថាប្រមាណថ្ងៃហ្នឹងគឺមានភ្លៀងធ្លាក់ជាប់ជាប់គ្នាគឺរហូតដល់ថ្ងៃទី3មេសាឯណោះហើយអាចនឹងបន្តភ្លៀងធ្លាក់រីប៉ាយ២-3ថ្ងៃតទៅទៀតចំពោះថ្ងៃនេះតែម្ដងនៅកណ្ដាលក្រុងភ្នំពេញភ្លៀងធ្លាក់ខ្លាំងមែនទែនដោយគេហែកមេឃអញ្ចឹងហើយនៅបណ្ដាខេត្តមួយចំនួនហ្នឹងក៏ត្រូវលិចលង់ខ្លះដែរខ្ញុំចង់សុំឲ្យដំបូករ៉ូពីស្ថានភាពទឹកភ្លៀងសម្រាប់ថ
ក្នុងកម្រិតពីមធ្យមទៅច្រើនក្នុងក្របខ័ណ្ឌគឺជាប្រទេសប៉ុន្តែដោយសារតែយើងស្ថិតនៅក្នុងរដូវប្រាំងហើយនេះគឺជាការផ្ទៀងធំឬវិមួយសម្រាប់រាជធានីភ្នំពេញរបស់យើងក៏ដូចជាតាមបណ្ដាខេត្តមួយចំនួនដូច្នេះចំនួនទឹកភ្លៀងមិនទៅជាមានច្រើនទេយើងឃើញមានមកដល់ពេលនេះមានរាជធានីភ្នំពេញរបស់យើងដែលបានប្រឈមនឹងចំនួនទឹកភ្លៀងហើយក្នុងពេលកន្លងទៅយប់មិញនេះមាននៅខាងខេត្តបាត់ដំបង ให้จมวยนั้นที่ไปไกลกลองหมดแล้วคือเมียนหมดไงจะรบว่าใครกับปุ่งปืนจมพวกพอลปะปอลจิกาเปิดในเรื่องนี้ตรงไปกับบ่อยเชิงเชิงเรียนการปะปอลเราบอกกอดจิกาลำบากเราชีวิตพิบรณ์ในประจำไกลหรือบ่อบ่อปนไปเชียร์ปวดร้อนกับบ่อยเชิงเพราะได้สำหรับตามบรรดาแค่ตอนแต่เมียนการเล็กลงเราจำนวนกับเลี้ยงใจมวยระยะไกล ក៏មកស្រោចផុតទៅសម្រាប់នៅក្នុងក្រុងហើយនៅតាមពីជនបទដែលយើងថាមានចំនួនណាដូចជានៅខាងទឹកចាំងថ្នាលដែលស្ថិតនៅក្នុងឃុំក្រាំងជ័យសពតងនេះក៏មានការជន់នៅក្នុងអាងដែរប៉ុន្តែអ្វីដែលប៉ះពាល់នោះមិនមានការបង្កការលំបាកដល់បងប្អូនក្នុងតំបន់ទេតែអាចប៉ះពាល់ចំពោះថាយើងដឹងថាបងប្អូនជាកសិកររបស់យើងមួយចំនួនលោកធ្វើស្រែនៅក្នុងអាងធម្មតាពេលដែលក្នុងរដូវប្រាំងពេលដែលទឹកស្រោចទៅបងប្អូនយើងចាប់ផ្ដើមស្ទូងឬក៏ ព្រោះបដិញ្ញត្តិប៉ុន្តែនៅក្នុងគេដែលទឹកឡើងមកក្នុងរដូវប្រាំងដូច្នេះធ្វើឲ្យមានការប៉ះពាល់ដល់ពងរស់ឬក៏សន្ទូងដែលធ្វើនៅក្នុងអាងនេះឯងហើយក្រុមការងាររបស់មន្ទីរដូចជាក្រុមការងាររបស់ក្រសួងគឺថាជាបានបើកទៀតទឹកដើម្បីរំដោះទឹកចេញទៅឲ្យមានការលើកលែងឲ្យឈានទៅដល់ការខូចខាតបាទអញ្ចឹងមានតែមួយកន្លែងហ្នឹងទេដែលមើលទៅដូចជារងគ្រោះធ្ងន់ជាងគេទៅដល់កសិផលរបស់ប្រជាពលរដ្ឋ ក្រៅពីនេះដែលខ្ញុំបានជម្រាបជូនអញ្ចឹងយើងឃើញថាមានការប៉ះពាល់តែក្នុងមួយខណៈខ្លីហើយទឹកក៏បានស្រោចទៅបាទអញ្ចឹងជារួមមកភ្លៀងប្រមាណថ្ងៃហ្នឹងគឺមិនទាន់មានអីជាការគួរឲ្យព្រួយបារម្ភធ្ងន់ធ្ងរទេបាទបាទមកដល់ពេលនេះគឺយើងមិនទាន់មានផលប៉ះពាល់អីធ្ងន់ធ្ងរនៅឡើយទេឯដំបើតាមការបញ្ជាក់របស់ក្រសួងដែរក្នុងរយៈពេលប្រមាណថ្ងៃតទៅទៀតហ្នឹងគឺសម្រាប់បណ្ដាខេត្តមួយចំនួនហ្នឹងអាច
ហើយជាមួយគ្នានឹងពលរដ្ឋគួរតែត្រូវបង្កើនការប្រុងប្រយ័ត្នយ៉ាងដូចម្តេចបាទ ខ្ញុំបញ្ជាក់ជូនថាបាតុភូតក៏រន្ទះនឹងជីវិតរន្ទះនឹងខ្យល់កន្ត្រាក់នេះມັນប្រកាន់ថានៅតំបន់ណាទេប៉ុន្តែសូមជូនសញ្ញានេះសម្គាល់របៀបពីទៅវិញដើម្បីងាយស្រួលបងប្អូនប្រជាពលរដ្ឋយើងលោកធ្វើការកាត់ចំណាំទីមួយប្រសិនបើដោយឥឡូវនេះពេលរីករាយក្នុងពេលរបស់យើងឃើញមានសភាពអពួរតាំងពីព្រឹកហើយភ្លៀងធ្លាក់ជោកជាំរហូតមកដល់ពេលរសៀលឬក៏ពេលល្ងាចនេះទៀតសោតគឺថាពេលនេះគឺអពួរដោយពពក ហើយมันមានកម្ដៅអីធ្ងន់ទេដូច្នេះប្រសិនបើយប់នេះអាចនឹងមានភ្លៀងម្ដងទៀតក្នុងរង្វង់ម៉ោង 26 ម៉ោង 27ហើយនឹងមានភ្លៀងម្ដងទៀតឬនៅរាជធានីភ្នំពេញឬនៅតាមបណ្ដាខេត្តមួយចំនួនអញ្ចឹងក្នុងកាលៈទេសៈឬក៏នៅក្នុងពេលវេលាដែលសីតុណ្ហភាពនៅទីប្រវេតនេះគឺបាតុភូតខ្យល់កន្ត្រាក់នឹងរន្ទះមិនសូវកើតមានទេប៉ុន្តែប្រសិនបើនៅតាមទីតាំងណាដែលអាកាសធាតុក្តៅហប់ហើយកម្រិតសីតុណ្ហភាពកើនឡើងខ្ពស
đong. Chẳng thế thì cứ chia sẻ nhàn vì đây là sân tìm mối bởi sân chia phát tiết nữ nông đồng bọn để bỏ bốn cái chiếc vừa rõ rộng nữ miễn sập thiếp sổ sạp không phí thoa mà đá mà này cho hóp cái đáy khẳng ấy chứ đáy thì tí cái đáy khẳng vì cái đáy khẳng xem lo bàn chìm đẹp chùn hơi vì là miễn cầm đáy lãng càng lãng càng đáy khẳng cứ đáy được bọc cho là rốt cứ mình trọng thì rốt đối cuối dây cuộc chọn chẳng vì là việc bạc nâng cầm đáy như hai đáy bằng cá chiếc bạc tập hút ở chọn cầm trạng hơi là vì nếu như nâng có cả nữ bộ bộ mà dáng đại dương hai thả bộ bộ là miễn tốt cho rõ là kỳ sinh đi bộ hỏi nếu biết là vị trái hay là chụp riêng thì là ngài có bạn là cao bình chun cho rằng là khi xử lý một hai giây một cái thì bằng cách bạn tới chưa đúng tẹt hãy đóng những vườn màu chỉ chơi vì riêng sự đẹp bao ngày này đam sập đá khai mê sa này vĩnh khởi than bên ấy cứ chỉ rồi đời prang hay bật tam ca bình chè rồi bỏ xuống cứ riêng sự đẹp bao ngày nắng cứ bật đam màu bị bắt tập hút bấy cứ cùng nuôi cho dương hai thà chỉ vì sao ông lấy convergence đại bọ màu pi một trên càng thứ 4 hay mùi tiết cứ chờ lòng sủng biệt buộc sáu hay nâng cao bóng phi cũng đã bị thành đầy nhưng chẳng bởi ta mua là hai bạn phụ chẳng bấy nắng cứ cho bạn nát tham mình men một bị cả bóng plan tuần thiên thọ mà chết đôi chỉ cả cặp bơi chơi đôi bộ quần mà chân luôn vô thì mình than chẳng ai đảm ạ.
ពីពិភពលោកក៏ដូចជាប្រទេសក្នុងតំបន់ឬកម្ពុជាជារបស់យើងក៏ធ្លាប់ជួបប្រទេសនៅក្នុងអតីតកាលកន្លងមកហើយបាតុភូតរបៀបនេះជាភាសាបច្ចេកទេសហៅថាសាមើសាមើសាន់ឌូស្តមសាមើពីថាបានតែក្តៅហើយសាន់ឌូស្តមមានន័យថាការកើតឡើងនៅបាតុភូតបានន័យថាពេលដែលភ្លៀងមានផ្គររន្ទះនៅខាងក្រៅលីឡំជាមួយគ្នាហៅថាសាន់ឌូស្តមអញ្ចឹងកន្លងមកយើងក៏ធ្លាប់ជួបប្រកបរន្ទះនៅកម្ពុជាយើងមិនសូវជាជួប ញឹកញាប់ទេខ្ញុំបញ្ជាក់ជូនថាហេតុអីបានជាមានបាតុភូតសាមើសាន់ឌូស្តមនេះកើតឡើងហើយនៅក្នុងសេចក្តីជូនដំណឹងរបស់ក្រសួងកាលណាបើយើងប្រើភាសាបច្ចេកទេសថាសាមើសាន់ឌូស្តមគឺពិបាកនឹងយល់អញ្ចឹងបានជាក្រសួងព្យាយាមថានេះគឺជាការជួបប្រសពគ្នារវាងបាតុភូតបីយើងដឹងនៅពេលនេះយើងទៅតែឆ្លងផុតរដូវរំហើយឬក៏រដូវរងាដែលយើងហៅជាទូទៅថារដូវរងាអញ្ចឹងនៅពេលដែល រដូវរំហើយឬរដូវរងាយើងទទួលមូសុងអេសានយើងទៅតែកន្លងផុតទេអញ្ចឹងអតិពលច្រឡងសម្ពាធខ្ពស់ដែរនៅលើប្រទេសចិនគឺនៅតែមានមកលើរាជាណាចក្រកម្ពុជារបស់យើងប៉ុន្តែខ្លះតែអតិពលខ្សោយនេះគឺជាបាតុភូតទីមួយហើយបាតុភូតមួយទៀតគឺជាធម្មតានៅលើផ្ទៃសមុទ្រតែក៏កើតឡើងនៅបាតុភូតផ្សេងៗគ្នាជាច្រើនដូចជាថាយើងហៅថាសម្ពាធទាបប្រព័ន្ធសម្ពាធទាបឬក៏វិសម្ពាធ ជាសំណួរចុងក្រោយបើយើងប្រៀបធៀបពីឆ្នាំមុនកម្ពុជាយើងបានជួបប្រទះគ្រោះរាំងស្ងួតនៅរដូវប្រាំងដូចជាខេត្តខ្លះនៅខេត្តកំពតប្រសិទ្ធនោះជាដើមគឺខ្វះទឹកប្រើប្រាស់ហើយរហូតដល់រីករដ្ឋាភិបាលបានចាត់វិធានការដឹកជញ្ជូនទឹកទៅផ្គត់ផ្គង់ដល់ប្រជាពលរដ្ឋនៅទីនោះថែមទៀតផងចំពោះឆ្នាំនេះវិញឲ្យតែភ្លៀងចាប់ពីពេលនេះតទៅឲ្យដូចភ្លៀងអញ្ចឹងមិនចាំបាច់បារម្ភពីរឿងខ្វះទឹកទៀតទេឬក
ឆ្នាំនេះគឺយើងបានព្រៀងកក់ខែជាបន្តបន្ទាប់អញ្ចឹងទេធ្វើឲ្យកម្រិតសីតុណ្ហភាព
ប្រទេសបារម៉ាថយចុះជាពិសេសសម្រាប់រដូវបន់ចូលឆ្នាំខ្មែររបស់យើងនាពេលខាងមុខនេះខ្ញុំគិតថានៅក្នុងសប្តាហ៍ទី1នៃខែមេសាយើងនិយាយក៏ដល់ថ្ងៃទី8សីតុណ្ហភាពគឺស្ថិតក្នុងអតិបរមាស្ថិតក្នុងរង្វង់ 29 ការបិទនេះសហការឧបត្ថម្ភដោយកេមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់កេមប្រូប៊ីយោទិកជាផលិតផលពេទ្យពេអឹមនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន នៅក្នុងនីតិប្រតិការអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីការបោះឆ្នោតសភាមួយភាគនិងអប្រទេសភូមិហើយយើងមានបទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរមូនីកាសុកមិញនៅថ្ងៃនេះភូមិមានរៀបចំការបោះឆ្នោតសភាមួយភាគដែលគ្រប់អ្នកវិភាគចាត់ទុកថាគឺជាវិញ្ញាសាសាឡាមមួយរបស់រដ្ឋាភិបាលកាន់អំណាចសុកមិញតើនេះគឺជាការបោះឆ្នោតអ្វី ចាំមូនីកាការបោះឆ្នោតនៅថ្ងៃនេះគឺជាការបោះឆ្នោតជ្រើសរើសតំណាងរាជចំនួន9រូបដើម្បីមកបំពេញអាសនៈទំនេរនៅក្នុងរដ្ឋសភាជាតិនិងតំបន់ពីព្រោះតែសមាជិកសភាខ្លះបានចាក់ចេញទៅធ្វើការនៅក្នុងជួររដ្ឋាភិបាលហើយអាសនៈមួយចំនួនទៀតនៅសល់ទំនេរតាំងតែពីឆ្នាំ1919ដល់ប្រាំមកដែលហេតុតែអស្ថិរភាពនយោបាយតំបន់ខ្លះពុំអាចធ្វើការបោះឆ្នោតបាននៅក្នុងសម័យបោះឆ្នោតជាតិហើយជាមួយនឹងអាសនៈចំនួន15យ៉ាងដូ
ក្រុមការដឹកនាំរបស់លោកស្រីអ៊ុនសាន់ស៊ូជីនោះឡើយក៏ប៉ុន្តែលទ្ធផលនេះគឺជាកម្រិតរង្វាស់បង្ហាញអំពីអារម្មណ៍របស់ប្រជាពលរដ្ឋចំពោះរដ្ឋាភិបាលថ្មីចំពោះលោកស្រីអ៊ុនសាន់ស៊ូជីថាតើលោកស្រីជ័យលាភីវ៉ាន់ណូបែលសន្តិភាពនៅតែជាតំណាងដ៏ល្អប្រពៃរបស់ភូមិជាតិឬក៏យ៉ាងណាថ្វីបើថ្ងៃនេះមានប្រជាពលរដ្ឋជាច្រើនរយអ្នកបានចាប់ផ្ដើមមុខតម្រង់ជួរតាំងពីព្រឹកនៅតាមការិយាល័យប
ដែលមានតំបន់ខ្លះដូចយ៉ាងនៅភាគខាងជើងនៃប្រទេសគណៈបកកណ្ដាលអំណាចក៏អាចមានការលំបាកខ្លាំងក្នុងការយកឈ្នះពីព្រោះគេដឹងថាប្រជាពលរដ្ឋកាន់តែច្រើនឡើងច្រើនមិនសប្បាយចិត្តនឹងរដ្ឋាភិបាលនេះទេចាមិនសប្បាយចិត្តហើយលែងទុកចិត្តលើរដ្ឋាភិបាលច្រើនតែផលឡើងនៅក្នុងតំបន់ភាគខាងជើងប្រទេសដែលមានជនជាតិភាគតិចរស់នៅច្រើនមែនទេសុខមិន มันประกอบจังเต้มอนิกากาเดมันสบายใจนี่เวียฮัตโนจิมินสเตอร์กรุปติตีเป็นประเทศแต่มาดองกรอนแต่ท่าเวียอาจมีนคลั้งในขนมนมบอนได้มีนจุนจิเพตัยรุนในจราอันปีพรุ่งยังดังให้มอนิกาลูกสาวสังสิจูทรวบบานประกาศสัญญาท่ากาสไฟรุกดำหนักสลายเอาจุ่มลูจุนจิปินทุคือจะอัตเพียบโดยจมมองจังใบบัมพอดกระบอกรัฐบาลก็ปัญญา ตั้งแต่ปีประมุ่ยไข่มุกภูมิเมียใบจิเวิลโวลเทตขนมวิบัติในเวงดาวเกย์รอบเคยเมียนจนบ่มลาตีนึงจนเพียครวนทำไมดอเตอร์ประมาณเชียดอบวนเมื่อเนี่ยมันทานเตียนมอนิกาจุนจิเพียแต่อิสลามโรฮิงญามานอมเคลียร์รถเก็บเป็นปีปฏิบัติการเสนอสกโยธีในดัมบอนพิคังเล็กในประเทศเติบบองกระดานช่วยบ้านทั่วกาบอเรฮาตุงเวอร์อัมนุสทวารบอเตียนภูมิเมียเตียพองดัมนาองกาสัพประจิจิมวยจำนวนบ้านปลาดอเตอร์เปียทามเมียนการประพฤติอุกระตกรรมประชังนมนุสเจียเตียพอง ហើយលោកស្រីអ៊ុងសាំងស៊ូជីវិញមិនដែលបានចុះទៅមើលហេតុការណ៍នៅក្នុងតំបន់នោះម្ដងណាសោះព្រមទាំងបានបិទគប់ជំនួយមនុស្សធម៌សម្រាប់តំបន់នោះទៀតផងហើយបដិសេធជានិច្ចថាគ្មានការរំលោភសិទ្ធិនោះទេទើបដូច្នេះហើយបានជាប្រជាពលរដ្ឋចាប់ផ្ដើមខកចិត្តនិងចាប់ប្រកាន់ថាលោកស្រីបានសហការយ៉ាងស្អិតរមួតជាមួយនឹងពួកយោធាដែលធ្លាប់តែត្រួតត្រាប្រទេសអស់កន្លះសតវត្សនោះ
ក៏ប៉ុន្តែតាមការពិតទៅមូនីកាធ្វើបារតថាភិបាលរបស់លោកស្រីអ៊ុងសាន់ស៊ូជីជារដ្ឋាភិបាលស៊ីវិលដឹកនាំប្រទេសមែនតែមិនគ្រប់គ្រងប៉ូលីសឬក៏យោធាដែលទៅធ្វើប្រតិបត្តិការយោធានៅតាមព្រំដែននោះឡើយប៉ូលីសនិងយោធាទាំងអស់នោះគឺស្ថិតនៅក្រោមមកគ្រប់របស់ ឧត្តមសេនីយ៍យោធាផ្នែកក្រសួងការពារជាតិក៏ប៉ុន្តែគេបន្តលោកស្រីទីប្រឹក្សារដ្ឋនោះគឺមកពីលោកស្រីមិនប្រឆាំងនឹងនយោបាយបង្ក្រាបរបស់ក្រុមឧត្តមសេនីយ៍ភូមាតែចម្លែកនោះវិញបែរជាទៅប្រឆាំងមិនឲ្យអង្គការសហប្រជាជាតិបញ្ជូនគណៈកម្មការអង្កេតឯករាជ្យទៅវិច្ឆិកាពិតទៅវិញ ចាសសុកមិញហើយចំណែកឯលើផ្នែកសេដ្ឋកិច្ចវិញក៏មិនគ្រាន់បានដែរ ចាស់ត្រូវហើយមូនីកាក្រៅអំពីភាពតានតឹងនៅក្នុងតំបន់ភាគខាងជើងខាងកើតជាមួយនឹងទ័ពប្រៃប្រដាប់អាវុធការបើកចរចាសន្តិភាពមិនចេញការបង្ហូរឈាមគ្នានៅភាគខាងលិចការខ្វាត់ខ្លួននយោបាយបង្ក្រាបអ្នកប្រឆាំងនៅតែមានជាបន្តកំណែទម្រង់សេដ្ឋកិច្ចទៀតសោតក៏ពិបាកនឹងចាប់ដើមកំណើនសេដ្ឋកិច្ចនោះនៅប្រទេសភូមាបែរជាស្គាល់ការបន្ថយល្បឿនទៅវិញបើប្រៀបធៀបទៅនឹងការពីពេលពីឆ្នាំមុនពលគឺមិនបានលឿនដូចជាការគ
ដែលមានការប្រកាសថាវិនិយោគបរទេសអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ក៏ប៉ុន្តែមិនបានបញ្ជាក់ថាតើត្រូវធ្វើតាមវិធីនិងមធ្យោបាយណាទេដើម្បីឲ្យបានសម្រេចការប្រកាសនោះនយោបាយសន្យាប្រគល់ដីធ្លី ដែលដឹកនាំប្រទេសនៅរវាងពីឆ្នាំ2011ដល់ឆ្នាំ2016ដែរក៏ប៉ុន្តែជាថ្មីម្ដងទៀតមូនីកាយើងបានដឹងស្រាប់ហើយថាគណៈបរិបទលោកស្រីអ៊ុនសាន់ស៊ូជីដែលឈ្នះឆ្នោតសភាយ៉ាងត្រចះត្រចង់បានបង្ការរដ្ឋាភិបាលនឹងចូលដឹកនាំប្រទេសក្នុងនាមជារដ្ឋាភិបាលប្រសូតចេញពីការបោះឆ្នោតជាលើកដំបូងកាលពីថ្ងៃទី1មេសាឆ្នាំ2016តែប៉ុណ្ណោះពលគឺរដ្ឋាភិបាលស៊ីវិននេះមានអាយុទើបតែមួយឆ្នាំគត់និយាយឲ្យចំទ
ដែលមានសិទ្ធិបោះឆ្នោតប្រឆាំងវេតូទៀតលើរាល់គ្រប់កំណែទម្រង់រដ្ឋធម្មនុញ្ញចៅគុនសុកមិញចំពោះបទអន្តរាគមន៍នៅថ្ងៃនេះ ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក មកយកកាគៀងមកពេលឆ្នាំមកនេះមន្ត្រីប៉ែកុនធៈបុផាដែលគ្រប់គ្រងដោយលោកវិជ្ជបណ្ឌិតវេអរិជណឺជនជាតិស្វីសបានទទួលព្យាបាលកុមារកម្ពុជាប្រមាណជាង12លាននាក់ដោយមិនគិតថ្លៃលោកវិជ្ជបណ្ឌិតវេអរិជណឺបានលះបង់កម្លាំងកាយចិត្តនិងថវិកាផ្ទាល់ខ្លួនដើម្បីឲ្យមន្ត្រីប៉ែកុនធៈបុផានៅភ្នំពេញនិងនៅខេត្តសៀមរាបដំណើរការប៉ុន្តែគួរឲ្យស្ដាយនៅពេលនេះ វិជ្ជបណ្ឌិតលោកកំពុងតែធ្លាក់ខ្លួនឈឺដែលធ្វើឲ្យពលរដ្ឋខ្មែរបារម្ភពីសុខភាពកូនចៅទៅថ្ងៃអនាគតពលរដ្ឋខ្មែរជាច្រើនបានសោកស្ដាយនិងបួងសួងសូមឲ្យលោកវិជ្ជបណ្ឌិតវេអរិជណឺឆាប់ជាសះស្បើយពីជំងឺតទៅនេះយើងស្ដាប់បទយកការបស់អឹមណាវិនតាមថាសុខសោកដែលហួរគាត់បានជួយ និយាយជុំខ្មែរដែលអត់គិតពីផលយ៉ាងត្រង់ខ្លួនចាក់ចេញពីប្រទេសកំណើតហើយមកជួយក្មេងនៅនិយាយយ៉ាពេលជាង20ឆ្នាំហើយអ្នកស្រីវលៈនិយាយបន្ថែមថាកុមារខ្មែររាប់លាននាក់បានជួយសង្គ្រោះដោយមន្ទីរពេទ្យគុណធៈបុប្ផានេះជាង20ឆ្នាំមកហើយសម្រាប់គ្រួសារគាត់មិនមែនជាលើកទី1នោះទេដែលក្មេងៗមកទទួលការព្យាបាលនៅមន្ទីរពេទ្យនេះនិយាយជារួមទៅមន្ទីរពេទ្យគុណធៈបុប្ផាបានទទួលការព្យាបាល តាំងពីប្អូនរបស់អ្នកស្រីហើយមកដល់កូនរបស់អ្នកស្រីទៀតអញ្ចឹងចង់អ្វីថាជូនពរគាត់អាចជាសះស្បើយឆាប់ជាអញ្ចឹងហើយនឹងអាចជួយ
ជាបន្តទៀតចាគ្រូម៉ាកម្មជាច្រើនដែលគាត់ជួយមកដែរនេះទៅព្រោះថាអត់ពេទ្យគុណធម៌50ម្ដងថាក្មេងស្មៃចំនួនចំនួននឹងសិនជាមិនយេដូចជាបងប្អូនខ្ញុំជឹកស្ដាយហ្មងណាកាលនោះគាត់ខុនឈាមផលងាយឯងដល់ពេលហើយហ្នឹងទៅគុំបានយកមកពេទ្យហ្នឹងបានគាត់ឥឡូវធំដល់ឥឡូវហ្នឹងបានធ្វើការថ្មីហ្នឹងហើយអាចបាត់បង់ជីវិតហ្នឹងចាមន្ទីរពេទ្យគុណធម៌50ត្រូវបានបង្កើតឡើងដោយសម្ដេចអឺព្រះបរមរតនកោដនៅក្នុ
ជាមួយកន្លែងមន្ទីរពេទ្យគន្ធៈបុប្ផានៅភ្នំពេញបានទទួលកុមាររាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃចាប់ពីព្រលឹមព្រះអាទិត្យមិនទាន់បានរះផងពលរដ្ឋមកពីខេត្តជិតឆ្ងាយបានធ្វើដំណើរមកកាន់មុខមន្ទីរពេទ្យគន្ធៈបុប្ផាហើយតម្រង់ជួរគ្នានាំយកកូនចូលព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យនេះ អ្នកខ្លះធ្វើដំណើរមកពីខេត្រកណ្ដាលខ្លះធ្វើដំណើរមកពីខេត្រតាកែវកំពង់ឆ្នាំងពោធិ៍សាត់និងខេត្រកំពង់ចាមជាដើមមិនថាចិត្តឬឆ្ងាយនោះទេពលរដ្ឋខ្មែរដែលមានកូនតូចៗបានស្គាល់មន្ទីរពេទ្យគន្ធៈបុប្ផាគ្រប់គ្រប់គ្នាបាទកូនឈ្មោះពីណាមកអូដងមកគូតាឈ្មោះឈ្មោះកូនពីរអីកូនពេទ្យនឹងទាំងពីរចាមកគប់គ្នានឹងដឹកមកខែកន្លះខែដល់កូននេះដឹកមកដល់ថ្ងៃអាបងដល់ថ្ងៃណែ แต่แล้วบ้องแผนชามไหมไปแต่บ้องหน่วยนักเรียนโยตนาเต้าบ้องคราวนั้นเต้าเอาลอยแต่บ้องแผนนั้นเต้ายงยงมาเอาลอยให้นำแผนหนึ่งสุดเพียวเพียวจัดจีบประตูบ้างตั้งวิธีการมองดูเต้าเต้าเอาหลับหูเอาหลับเต้ามาตรงนี้ให้ยงมาวิธีการเต้าแผนเต้าเจ้าครับเต้าแผนนี่บานบานบานมาตรงนี้จ้า จ้าจ้าอย่างมือโกนยังโกนยังไปโจลตบบัตรเลยแต่มือจ้าโจลนั่นเลยวิวตุ๊กยาข้าวมันจะใส่ดังพูดวิลาฟันเนี่ยต้องเจตาเออน่ะอย่าอายุมาควบเชียงเนี่ยพูดไม่เกี่ยวกับยาโกนเนี่ยมองจ้าเมาแต่พูดยงอาจจะชื่อเรียงนี่เกี่ยวเมาไอ้เกี่ยวกับเรื่องคนไอ้แต่เชียมันน่ะเนื้อเป็ดอาจจะทำเป็นนักมันตีเป็ดคนแทบบุพพานึงได้จีเนี่ยสไบยกทวิกาหมกตัวตรงดอดดำนาการมันตีเป็ด บานกำปองทะเลคลูนเมียนจุงงื้อในขนมเวยเจ็ดสับสนามนุเนี่ยใส่จันทีปรอดมาเนี่ยเตี้ยได้นอมเยาะโกนหมกจีบานในมันตีเป็ดก้นแถบบุพพาบานในเยธาเนี่ยใส่เมียนอารมณ์ครีมกรอบในเปตตัวตัวดำนังทาลูกบีอาริชเนอร์เมียนจุงงื้อนุยงเมียนกาเพื่อบารมีในสาขวดนังจีเนี่ยช่วยอีกุมาคำเชียบ้านจราจังอภิกรัฐนักคลาดเนี่ยใส่เนาะรุกรองได้มาบักนอได้ก้อนไหม ตัวเมืองทางกลางคืออาเจียมาหนังเรื่องมาอาเจียมาทูเตอร์โดยกอบมึงหมวยทำไมเนี่ยเมาคบขาดกรงน้องพอตามมึงคนยังเมาเปรอะไปหัวปวนเนี่ยน้องมาปวนปีปวนเนี่ยน้องแต่เมาเปรอะไรอย่างเงี้ยยังอ่ะเซอร์เมนเดอร์จับตังปีตัวปอร์เมียนปีกาทะเลคลุนชื่อหรือบอลลูกวิเชียมันเดิร์ดวิอาริชเนอร์เกสังเกตเคยทาปอร์รถขมายจิตรันบานสมได้กาสอกสไดน้ำบุ้งซวงสมไอลูกวิเชียมันเดิร์ด บานจีสัสบอยปีจงงือในเรือบรรดาสังกุมเกบานเคยเปิดรถขมายบานเอาดำไหลอย่างท่องเทนจมปูกาเลียบองทวิกาเปรวิเลียนนังกำลังตึกเจ็ดระบอลูกวิเจมันเด็ดจมปูกาจุยเปิดรถขมายปีเซกโกมาขมายนูปีชนามมวยป้อนประมูลโดยการสปีมกดอลปีปัจจุบันนี้เกบานดังทางโกมาการบัญชีมีนประมาณดอกปีเลียนเนี่ยบานตัวกาชีบาโดยมันออกพระ ในขนมมันตีเป็ดคนแถบบุพพาหนึ่งบานสอกสลายอย่างครั้งจมปูจมือได้บานทะเลเตลือลูกปิเจมันเด็ดดีอาริชเนนูขนมร้อนวันยิ่งก็โดยจากยิงมีโกนจะนัดกอดจองกอดเชียร์มองติดมองติดติดเป็ดต่อติดเอาคนไหนลูกคู่อันช่วยโกนลูกคู่ฉับเชียร์เจ้าในนี้ชิตีกรุบยิ่งเข้มสุนทรามน้องก้นจมปูแผลเล็บเพื่อระบอบอารมณ์ในนี้ในบานตามหลังสตาร์กามิทีปอดเดมิเอร์ระบอบวิชุบารังตระชิด RFI กรรมวิธีปอดเมียนระบาดวิชุบารังเยอะอย่าไปเป็นมือเมาส์มาชินหมกดาวตีบรรจบหายจากปีเมาส์ปรำใบยมนิตาเตลลูกแนวมาสดาวกรรมวิธีชีพิซาบารังกรรมวิธีชีคำระพิซาระบาดวิชุบารังเยอะนังวนมาจูบลุ่นนิ้งชีบันตาเตี้ยนึงเมาส์ปรำปีปรักไอและกรรมวิธีดำบงชีกรรมวิธีปอดเมียนเป็นมือเมาส์สมกุลสิทธาได้บานบัญชีแผนประชากรเตในปีนี้นิคยมรัฐมนิกาหนึ่งสาขาไรวิชุบารังแตงอ้อสมกุลหนึ่งโซมจุ่มเรียบเรีย